សេចក្តីជូនច िति មិត្តិបតាមសារក្រដីប្រកាសរបស់ក្រសួងការបរទេសនឹងសហប្រតិបត្តិការអន្តរជាតិដបណៃព័តមីហ្វ្រេសញូទទួលបានបានបញ្ជាក់ឲ្យដឹងថារដ្ឋមន្ត្រីការបរទេសអង់គ្លេសនឹងអញ្ជើញមកបំពេញទស្សនកិច្ចផ្លូវការនៅកម្ពុជានាថ្ងៃទី23មិថុនាឆ្នាំ2021ខាងមុខនេះដើម្បីពិភាក្សាលើទតិភិបសំសំនៃកិច្ចសហប្រតិបត្តិការទ្វេភាគី លោកដូមីនិករ៉អាបរដ្ឋមន្ត្រីការបរទេសនិងអភិវឌ្ឍនៃចក្រភពអង់គ្លេសនឹងអញ្ជើញមកបំពេញទស្សនកិច្ចផ្លូវការនៅកម្ពុជានៅថ្ងៃទី23ខែមិថុនាឆ្នាំ2021ខាងមុខនេះតបតាមការអញ្ជើញរបស់លោកអបឧបនាយករដ្ឋមន្ត្រីប្រសសុខុនរដ្ឋមន្ត្រីការបរទេសនិងសហប្រតិបត្តិការអន្តរជាតិនៃកម្ពុជានេះបើតាមសេចក្តីប្រកាសរបស់กระทรวงការបរទេសដែលបណ្ដាញព័ត៌មាន Press News ទទួលបានតាមសេចក្តីប្រកាសនេះអំឡុងទស្សនកិច្ចរដ្ឋមន្ត្រីការបរទេសទាំងពីរនឹងមានកិច្ចប្រជុំ ប៉េកីបានផ្តល់ការពិភាសាលึទៅទៅភាពផ្សេងផ្សេងនៃកិច្ចសហប្រតិបត្តិការទៅពេកីព្រមទាំងបញ្ហាដំបន់និងអន្តរជាតិដែលជាប្រយោជន៍និងកង្វល់រួមក្នុងឱកាសណនៅរដ្ឋាភិបាលភ្នំពេញលោកដូមីនីករ៉ាអាប់នឹងមានជំនួបជាមួយលោកសាយសំអល់រដ្ឋមន្ត្រីกระทรวงបរិស្ថានហើយក៏នឹងអញ្ជើញទៅទេសនៈសារៈមន្ត្រីអូក្រិតកម្មប្រឡាយពុយសាសទូលស្ឡាញ់និងមកឆៈមណ្ឌលឯកសារកម្ពុជាផងដែរกระทรวงការបរទេសបានបញ្ជាក់បន្ថែមទៀតថាទេសនៈកិច្ចផ្លូវការ របស់លោកដូមីនីករ៉ាអាប់នៅកម្ពុជានិងជួយរួមចំណែកជំរុញនិងពង្រឹងបន្ថែមទៀតនៅដំណាក់ទំនង់ទ្វេភាគីរវាងប្រទេសទាំងពីរនឹងជេកាបោះជំហានទៅមុខនៅក្នុងកិច្ចសហប្រតិបត្តិការពហុភាគីក្នុងក្របខ័ណ្ឌអាស៊ាន។កម្មវិធីនេះឧបត្ថម្ភដោយធនីកាអេសលីដាភ្លេចលេខសម្ងាត់អេសលីដា Mobile មែនទេ?លោកនេះអាចបង្កើតថ្មីដល់ខ្លួនឯងបានដោយមិនចាំបាច់ទៅធនីកា។